ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទរទេះលក់ទឹកអំពៅក្បាលគ្នាខ្មែរដុំពីរដុំតាន់ណាគាត់បានធ្វើការកំងទិញទាំងម៉ូតូទិញទាំងលមាក់ពីខាងខ្ញុំផ្ទាល់តែម្ដងចាសម្រាប់ម៉ូតូគឺជាប្រភេទម៉ូតូសេរីផ្លូវម៉ូតូថ្មីច្រើងតែម្ដងចាចានេះគឺទូលមាក់របស់យើងគឺយើងមាន free បិទរូបភាពឲ្យ3កាច់ខាងលើនិងម្លឹកខាងក្រោមមានក្បាលកិនទឹកអំពៅមានម៉ាស៊ីនសាំង free ចាក់សាំងចាក់ប្រេកបាត់បច្ឆេះជូនមុននឹងយកទៅផ្ទះចាម៉ាស៊ីនថ្មីកោះកេះតែម្ដងចាផ្នែកខាងលើមានទូកញ្ចក់2ជាន់ទូកម្ពស់65ដាក់អំពៅបានមួយជាន់ដាក់គ្រឿងប៉ោងបានមួយជាន់មានកធុនមានតយោមានស្របសអំពៅជូនគាត់មួយសេតតែម្ដងចាសម្រាប់ពុកម៉ែបងប្អូនក៏មានតម្រូវការចង់កំងធ្វើលមាក់គាត់អាចធ្វើការតំណាក់តំណងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់ផ្នែកខាងលើឬក៏ចុចលើ link Telegram របស់នាងខ្ញុំក៏បានដែរសម្រាប់ទីតាំងរបស់យើងខ្ញុំគឺនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271នៅម្ដុំធនាគារ ABA ចាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំចាប់ពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលាអរគុណច្រើន។